ជំរាបសួរប្រិយមិត្តចាស់ថ្មីទាំងអស់ជាទីគោរពស្រឡាញ់នាវេលាឱកាសនេះខ្ញុំបាទនឹងនិទានរឿងពិតមួយទៀតហើយជូនដល់លោកអ្នកបានស្ដាប់លេងកំសាន្តរឿងនោះមានចំណងជើងថាផ្លូវចូលភូមិខ្ញុំជារឿងរបស់ប្អូនស្រីគឹមនៅខាងកំពង់ធំរឿងដែលខ្ញុំចង់ចែករំលែកនៅថ្ងៃនេះគឺវាបានកើតឡើងប្រមាណជា 5 ឆ្នាំមុននេះឯងគឺវាជារឿងដែលបានកើតឡើងនៅតាមបណ្ដោយផ្លូវលំតូចមួយឈ្មោះសំដៅចូលមកក្នុងភូមិរបស់ខ្ញុំដែលស្ថិតនៅក្នុងស្រុកកំពង់ស្វាយខេត្តកំពង់ធំនិយាយពីផ្លូវចូលភូមិរបស់ខ្ញុំនឹងវាជាកន្លែងដែលអ្នកភូមិមួយចំនួនខ្លាចរអាខ្លាចរអាដោយសារអ្វីគឺផ្លូវនឹងវាស្ងាត់ខ្លាំងណាស់មិនមានផ្ទះបងប្អូនប្រជាជនឡើយ សងខាងផ្លូវមានតែភ្នោខ្មោចហើយនឹងមានបច្ឆាមួយសម្រាប់បូជាសពផងដែរតាំងពីដើមរៀងមកមានមនុស្សមិនតិចទេដែលបានស្លាប់និងបានយកទៅបូជាហើយនឹងបញ្ចុះនៅទីនោះទើបបានជាធ្វើឲ្យអ្នកភូមិគេខ្លាចរអាមានមនុស្សមួយចំនួនបានលើកឡើងថាគេធ្លាប់ត្រូវខ្មោចលងនៅតាមផ្លូវនោះអ្នកខ្លះឃើញយ៉ាងនេះអ្នកខ្លះក៏ឃើញយ៉ាងនោះព្រោះអីម្ដុំនឹងសម្បូរខ្មោចចម្រុះដូចជាលោកពូម្នាក់ គាត់ជាអ្នកភូមិខ្ញុំដែរដែលគាត់ជាអ្នកលក់ការ៉េមជារៀងរាល់ថ្ងៃគាត់តែងតែជិះម៉ូតូដឹកធុងការ៉េមទៅលក់ពីភូមិមួយចូលភូមិមួយហើយជាធម្មតាម៉ោង 5 ឬក៏ 5 តិចតួចអីហ្នឹងគាត់ត្រឡប់មកដល់ផ្ទះវិញហើយប៉ុន្តែមានថ្ងៃមួយនោះពេលដែលគាត់ចូលទៅលក់ក្នុងភូមិមួយដែលមានបងៗស្គាល់គ្នាគេក៏បានហៅពូលក់ការ៉េមនឹងហូបពីយ៉ា គឺហូបរហូតដល់យប់ងងឹតតែម្ដងបន្ទាប់ពីហូបវាយរួចពូលោកការ៉េមក៏ត្រឡប់មកផ្ទះវិញលុះពេលជិះដល់ផ្លូវចូលភូមិដល់ល្បីល្បាញហ្នឹងគាត់ស្រាប់តែបានឃើញមនុស្សមួយក្រុមកំពុងតែហែសពទាំងយប់តែម្ដងគឺឃើញគេដើរជាជួរនៅសងខាងផ្លូវម្នាក់ម្នាក់មានមុខមាត់អាក្រក់គួរឲ្យខ្លាចក្រៃលែង ពូលោកការ៉េមនឹងខ្លាចផងភ័យផងញ័រដៃញ័រជើងផងរហូតដល់ថ្នាក់ដួលម៉ូតូស្ទើរតែលុះប្រលឹងទំរាំតែបានទៅដល់ផ្ទះហើយគាត់ត្រូវធ្លាក់ខ្លួនឈឺ 3-4 ថ្ងៃទំរាំតែស្រួលបួលវិញនិយាយទៅយើងអាចថាមកពីពូលោកការ៉េមនឹងគាត់ស្រវឹងប៉ុន្តែអ្នកដែលមិនបានស្រវឹងក៏ធ្លាប់ជួបរឿងនៅទីនោះដែរ និយាយទៅគឺលងជាប្រចាំតែម្ដងជាពិសេសអ្នកណាដែលជិះម្នាក់ឯងឬពីអ្នកក៏ដោយក៏លងដែរបើសិនជាមានគ្នាច្រើនវិញទើបមិនអីដូចជាក្មួយរបស់ខ្ញុំផ្ទាល់វាក៏ធ្លាប់បានជួបហេតុការណ៍លងបន្លាចនៅផ្លូវនោះដែរកាលហ្នឹងម៉ោង 7:00 ចិត្ត 8:00 យប់ទៅហើយក្មួយរបស់ខ្ញុំម្នាក់ហ្នឹងត្រូវបានម្ដាយវាប្រើឲ្យទៅយកអង្ករនៅឯផ្ទះយាយ ស្ថិតនៅក្នុងភូមិមួយទៀតដែលត្រូវតែជិះកាត់តាមផ្លូវល្បីថាមានខ្មោចលងហ្នឹងដោយសារតែខ្លាចខ្មោចអាក្មួយខ្ញុំហ្នឹងក៏បានហៅប្អូនវាឲ្យទៅជាមួយក្រាន់បានជិះគ្នាជិះបណ្ដើរជជែកគ្នាលេងពីនេះពីនោះបណ្ដើរលុះជិះទៅដល់ផ្លូវហ្នឹងក៏បាត់មាត់អាប្អូនដែលជិះពីក្រោយឃ្លាមនោះអ្នកដូបក៏ងាកក្រោយមើលស្រាប់តែបានឃើញមុខប្អូនរបស់វាសុទ្ធតែឈាមមើលទៅគួរឲ្យខ្លាច ក្មួយខ្ញុំអ្នកដូបនឹងក៏ស្រែកយំឡើងដោយភាពភ័យខ្លាចហើយក៏បន្តជិះម៉ូតូទៅទាំងញ័រទៅត្រឹករហូតដល់ផ្ទះយាយមិនទាន់អស់នោះទេសូម្បីពូរបស់ខ្ញុំក៏ធ្លាប់ជួបដែរគឺគាត់ជាអ្នកលេងភ្លេងការហើយមានថ្ងៃមួយនោះគាត់បានទទួលរោងការនៅឆ្ងាយពីផ្ទះគ្រាន់បើដែរអញ្ចឹងទៅក្រោយពីត្រឡប់មកពីរោងការវិញមេឃក៏ងងឹត កំពុងតែជិះសុកសុកគាត់ស្រាប់តែបានឃើញនារីម្នាក់កំពុងតែឈរនៅនឹងចិញ្ចើមផ្លូវនាងបានលើកដៃសូមឲ្យពូខ្ញុំឈប់ម៉ូតូពេលដែលពូគាត់ឈប់នាងក៏និយាយថាសូមឲ្យជូននាងទៅផ្ទះផងពូខ្ញុំគាត់ក៏សួរថាផ្ទះនៅឯណាដែរនាងនោះប្រាប់ថាគឺនៅភូមិជាមួយគ្នាជាមួយពូនឹងឯងលឿនចឹងពូក៏អនុញ្ញាតឲ្យនាងជិះទៅជាមួយ ពេលហ្នឹងពូខ្ញុំក៏បានសួរនាងនោះថាទៅណាមុខណាដែរមិនបានជាមកឈរអីម្នាក់ឯងនៅផ្លូវហ្នឹងនាងនោះមិនបានឆ្លើយទេឆ្ងល់ខ្លាំងពេកពូខ្ញុំក៏បានមើលទៅតាមកញ្ចក់ក៏ស្រាប់តែបានឃើញនាងនោះមុខឡើងរលះរលួយភ្នែកលៀនថ្លែសក់ឡើងសំពងគួរឲ្យខ្លាចដោយសារភ្នាក់និងសភាពរបស់នាងខ្មោចនោះ
ú có mua gà mô tô mùi tùm hân, bên đá là ai mô tô stu kinh chọc stứ tay họ còn mục. Lịch tàu mình đấng, rồi bốt đây mình đấng, niềng khám hỏi nụ, gặp ngã cõi bên đá là ai thay lẹp vì lưu mô tô, đua có bốt cặp mục tờ nâng đầy. Đạp tư thác đối chia cầm lãnh, bên tay ú có nhóm quả thà bàn khơi bạp nâng bệnh mềm. Hỏi bên tùa bị khơi niềng khám hỏi nụ thay lẹp hỏi, quốc có bởi nhạp chi mô tô tự tè giang lươn, tên vô lưng trong sọ. Phụ khí nhóm nâng quạt đầy chư rộp khai, cứ chư làng chư rút sọ bì nâng sạp tay mặt đòn. Nị bà công tài rô cụ trữ, công ấy mình đang tự chìa dàng nà dàng này nụ tê. Châm này ông rô bọ khí nhóm ai nô vĩnh, có đôi khí nìa, quạt có thơ lộp trữ khám hỏi luôn nơi mặt đồng nụ này. Cả nâng dục ngạc tự hỏi, cơ hội bì mê chục liếng, ông có bàn chân tự rộp trầy rô còn kẹt. Đà đà tử, có chư rút đà tự đòn mặt đồng nụ. Phụ ấy xong kháng lâu nâng có miễn bỏ lại đái, ông có che tài xã mưa bệnh tạch tư. Rốt mình toàn bàn xây phóng, có sát tại bàn lưu xâm lên kia xe rạch chúng, rùm nâng xâm lên thùng ngôi thùng ngô tuyên sáu, hạ đô chìa mình nụ trời kì thù tì rô nạc cả mình chân. Đáp tử, quý mình cua ở ảnh lạch lái, tay cua ở khá la tràn chiên. Phụ ấy xâm lên đang ngủ quý rô sát bọ một bạc trời chìa, làng cửa lùi tay mặt đòn. Hai lưu mốt bị cực tứ, mình đang chỉ mình bật hộp chạy mốt bị khăn ngà khăn này ở bật bật cót nụ tì. Mình bằng ông nhu lời, ông khá nhóm có đạm mệt hai tay mà đoàn tư. Ta bất mình mẹn, mình rương cạt lang tại phần mà đại khá nhóm bàn rượu rộp nâng lời. Cứ nơi mình rương chỉ tràn, cạt lang lưu nẹ khum đọt tế tiết đôi khá nìa. Còn tại thà khá nhóm mình sợ chữ bạc. Anh chẳng hai từ khá nhóm xông chạy rùm lệch, trú nơi ở vây đại khá nhóm chữ bạc. What?